بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. Bapak ni sam jiti korup. Jauh yang tak kena syukur dan saya menakun dan jumpa Allah Subhanahu Wa Taala. Dan teruk man hidayah dan taufiq ayah yang tak kena man ruh nonong agama Islam. Tertujuk nau agama Islam. Dan cik agama makpi Allah Subhanahu Wa Taala. Dan cik agama mui cemurun dan cengal menghanjing. Ayah teruk pip cukci dunia hai nang akhirat. បងប្អូនឥស្លាមជាទីគោរពនៅថ្ងៃនេះខ្ញុំចង់លើកយកនៅប្រធានបទមួយពាក់ព័ន្ធទៅនឹងស៊ីហ្វាតអ្នកមូនាហ្វីគីនឬក៏យើងហៅថាលក្ខណៈអ្នកពុទ្ធបុត្រនៅក្នុងសូរ៉ាអាល់បាការ៉ានោះសូរ៉ាអាល់បាការ៉ាដែលយើងបើកុរអានមកបន្ទាប់ពីហ្វាទីហាគឺយើងចូលដល់សូរ៉ាអាល់បាការ៉ានៅក្នុងសូរ៉ានេះគឺប្រសិនបើយើង ចាប់តាមសូត្រពីដើមតទៅគឺអល់ឡោះស៊ុបហានាហូវតាឡានិយាយអំពីអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿអល់លាឌីណាយុមីនូណាបិលហ្គៃបវយុកីមូនស្សាឡារហូតដល់អ៊ូឡាអ៊ីកាអាឡាហូដាមមីនរ៉ាប់ភីមវអ៊ូឡាអ៊ីកាហ៊ុមុលមូហ្វលីហ៊ូនចុះអល់ឡោះស៊ុបហានានិយាយអំពីអ្នកដែលមានជំនឿណាមានជំនឿជឿនៅប្រការកំបាំងបញ្ឈរសម្បោះយ៉ាងចេញសកាត ជឿនឹងអល់កុរអានចេះទៅអ្នកនោះគឺជាអ្នកដែលទទួលបានហ៊ីដាយាអំពីអល់ឡោះស៊ុបហានាហូវតាឡាហើយទទួលបាននូវភាពជោគជ័យអញ្ចឹងគឺជាមនុស្សប្រភេទទី1ឬក៏ជំពូកទី1អ្នកដែលអ៊ីម៉ានដល់អល់ឡោះស៊ុបហានាហូវតាឡាបន្តមកទៀតគឺអល់ឡោះស៊ុបហានាហូវតាឡាបានលើកឡើងនៅមនុស្សប្រភេទទី2គឺអ្នកដែលកាហ្វិរវិញម្ដងអ្នកដែលបដិសេធមិនជឿនឹងអល់ឡោះស៊ុបហានាហូវតាឡាអ៊ីនណាល់ឡាឌីនកាហ្វារូ ស្វាអ៊ុនអាឡៃហ៊ីមអានដរតហ៊ុមអំឡំទុនឌីរហ៊ុមឡាយមីនណានេះដែលប៉ុណ្ណេះអ្នកដែលប្រឆាំងអ្នកដែលកាហ្វេទោះបីជានប៊ីសល្លោះអាឡៃហ៊ីសឡាមប្រឹងប្រែងរំលឹកដាស់តឿនប្រមានដល់ពួកគេយ៉ាងណាក៏ដោយក៏ពួកគេមិនជឿដែរពួកគេនៅទទួលបាននៅអាដាបទរុនកាមរបស់អល់ឡោះស៊ុបហានាហូវតាឡានៅថ្ងៃគីយ៉ាម៉ាត់នេះគឺជាប្រភេទមនុស្សចំពោះទី2ណាឬក៏មនុស្សប្រភេទទី2 ដែលអល់ឡោះស៊ុបហានាហូវតាឡានិយាយនៅក្នុងអាយ៉ាត់បន្ទាប់គឺជាអ្វីដែលយើងចង់លើកឡើងក្នុងប្រធានបទរបស់យើងថ្ងៃនេះគឺពួកពុទ្ធបុត្រឬក៏យើងហៅថាអ្នកមូនាហ្វិកដូចដូចហៅថាអ្នកមូនាហ្វិកចឹកខ្ញុំសូមបញ្ជាក់បន្តិចពាក់ព័ន្ធទៅនឹងអ្នកមូនាហ្វិកអ្នកមូនាហ្វិកគឺអ្នកដែលបង្ហាញណាមូនាហ្វិកភាពជានិភាកឬក៏អ្នកមូនាហ្វិកគឺអ្នកបង្ហាញខាងក្រៅគឺល្អខាងក្នុងអាក្រក់ ខាងក្រៅអ៊ីស្លាមខាងក្នុងកាហ្វិរអញ្ចឹងអានឹងវាចូលទាំងមូនាហ្វិកអ៊ីតិកាឌីហើយនឹងមូនាហ្វិកអាមាលីមូនាហ្វិកអ៊ីតិកាឌណាអ្នកមូនាហ្វិកមែនតែនហើយមូនាហ្វិកអាមាលីមូនាហ្វិកអាម៉ាល់គាត់ថាទង្វើមូនាហ្វិកគេតែចិត្តអ៊ីតិកាឌជឿអ៊ីម៉ានដដែលអញ្ចឹងអ្នកនោះគឺដូចជានប៊ីសល្លោះអាឡៃហ៊ីសឡាមប្រាប់ថាអាយ៉ាទុលមូនាហ្វិកសាឡាទុនសញ្ញាផោះតាងរបស់អ្នកមូនាហ្វិកនោះគឺ3ណាអ
ំពេញនូវកិច្ចសន្យាហើយនៅពេលដែលគេទុកចិត្តគេក្បត់អញ្ចឹងទង្វើទាំង3ហ្នឹងគឺជាទង្វើរបស់អ្នកមូណាហ្វិកគេហៅថានីហ្វាកអាម៉ាលីនីហ្វាកដែលជាទង្វើមានន័យថាជាអង្គើមួយដែលអាចកាត់ចេញពីឥស្លាមពិតប្រាកដណាអ្នកឥស្លាមអាចនិយាយកុហកអ្នកឥស្លាមអាចក្បត់អ្នកឥស្លាមអាចក្បត់គេនៅពេលដែលគេទុកចិត្តណាណាអ្នកឥស្លាមអាចក្បត់កិច្ចសន្យាបានអញ្ចឹងអាចមានន័យថាអ្នកដែលប្រព្រឹត្តនៅទង្វើដែលជាទង្វើរបស់អ្នកមូណាហ្វិកណាក្នុងចំណោមអ្នកឥស្លាមអញ្ចឹងគេហៅថា Nifaq Amali ប៉ុន្តែអ្វីដែលយើងលើកឡើងនេះគឺ Nifaq Itiqadi Nifaq Aqadi ឬក៏ Itiqad អ្នកមូណាហ្វិកដែលជាមូណាហ្វិក Itiqad ចេញពីឥស្លាមតែម្ដងដែលមិនមែនជាឥស្លាមទេដែលកើតឡើងក្នុងសម័យនប៊ីសល្លោះអាឡៃហ្វសាឡាំហើយដើមឡើយអ្នកមូណាហ្វិកនេះគឺកាលនប៊ីសល្លោះអាឡៃហ្វសាឡាំនៅមក្កាអត់ទាន់មាននៅឡើយទេគឺនៅពេលដែលនប៊ីសល្លោះអាឡៃហ្វសាឡាំហិជរ៉ាពីមក្កាមកម៉ាឌីណាបន្ទាប់មកកើតមានសង្គ្រាមដូចជាបាដរអីចឹងទៅក្រោយពីនោះមកគឺអ៊ីស្លាមចាប់ដើមខ្លាំង
អ្នកដែលជួលឥស្លាមគឺមានកម្លាំងខ្លាំងគ្រប់គ្រងដោយនាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមមានកាតូជីម៉ាឌីណាប្រទេសឥស្លាមចឹងទៅនឹងអ្នកដែលនៅម៉ាឌីណានោះគឺមានភាពទន់សោយអ្នកដែលមិនមែនឥស្លាមគឺចាប់ដើមទន់សោយទៅខ្សោយទៅខ្សោយទៅហើយពួកគេចោះចូលឥស្លាមដើម្បីយកសក់ណាកាលឡើងពេលនោះគឺចាប់ដើមមានមូណាហ្វិកមានតែថាមានអ្នកមិនជឿទេក៏ប៉ុន្តែបង្ហាញខ្លួនឯងថាជាអ្នកឥស្លាមដដែលអ្នកឥស្លាមដែរដើម្បីឲ្យគេយល់ថាអ្នកនោះឥស្លាមលាក់បាំងដើម្បីទទួលបានសេចក្តីសុខកុំឲ្យគេដកហូតទ្រព្យសម្បត្តិកុំឲ្យគេធ្វើអាបអញ្ចឹងទៅកុំឲ្យឥស្លាមបណ្តេញចេញទៅទៅណាចូលឥស្លាមដើម្បីយកសក់ណាគេហៅថាអ្នកមូណាហ្វិកអញ្ចឹងកាលឡើងនៅសម័យនប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមពេលនោះតែម្ដងអល់ឡោះស៊ុបហានាតាឡាក៏បានលើកយកនៅទម្រង់រូបភាពឬក៏យល់ថាស៊ីហ្វាត់លក្ខណៈរបស់ពួកគេនៅក្នុងអល់កុរអានគារីមដើម្បីបញ្ជាក់ក្នុងនោះគឺទី1គឺលក្ខណៈទី1របស់ពួកគេគឺដូចបាននិយាយបាញ់មិនចឹងគឺជឿតែមាត់ចិត្តអត់ជឿអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលថាវ៉ាមីនណាស់មៃយ៉ាកូលអាមានាប៊ីឡាហ៊វ៉ាប៊ីលយោមិលអាខិរវ៉ាម៉ាហុំប៊ីមុមីនីនមនុស្សមួយចំនួនអះអាងខ្លួនឯងថាខ្លួនឯងនឹងអ៊ីបានជឿនឹងអល់ឡោះស៊ុបហានាតាឡាជឿនឹងថ្ងៃគីយ៉ាម៉ាត់ក៏ប៉ុន្តែអល់ឡោះតាឡាប្រាប់ថាវ៉ាម៉ាហុំប៊ីមុមីនីនតែផ្ទុយទៅវិញពួកគេមិនមែនជាអ្នកអ៊ីបានប្រកបនោះទេមិនមែនជាអ្នកដែលមានជំនឿជឿទៅប្រកបនោះទេអញ្ចឹងមានន័យថាពួកគេអ្នកមូណាហ្វិកលក្ខណៈរបស់ពួកគេគឺថាតែមាត់ចិត្តផ្សេងអញ្ចឹងអ៊ីម៉ាននឹងដូចយើងដឹងហើយថាតាល់តែយើងថានឹងអណ្ដាតអ៊ីតិកតនឹងចិត្តហើយធ្វើតាមទៀតបានកើតទៅជាអ៊ីម៉ានអញ្ចឹងអ្នកដែលខនថានឹងអណ្ដាតអ៊ីម៉ានជឿក៏ប៉ុន្តែអត់បានធ្វើអត់បានជឿមែនតើក្នុងចិត្តអត់មានទេទង្វើកាយវិការអត់មានទេអាហ្នឹងគឺជាពួកមូណាហ្វិកដូចដែលអល់ឡោះតាឡាបានលើកឡើងអញ្ចឹងថាតែមាត់ប៉ុន្តែវ៉ាម៉ាហុំប៊ីមុមរៀនពួកគេអត់មានអ៊ីម៉ាននោះទេណាពិតប្រាកដគឺអត់ទេចំណុចទី2អល់ឡោះស៊ុបហានតាឡាបានលើកឡើងនៅក្នុងអាយ៉ាតបន្តគឺក្បត់ណាក្បត់ចុះឲ្យបានជាអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាយូខាឌីអ៊ូនអល់ឡោះវលឌីនអាមនូវ៉ាម៉ាយខដូនអ៊ីឡាអ៊ំហ្វូសហុំគឺពួកគេកំពុងតែក្បត់អល់ឡោះស៊ុបហានតាឡាហើយនឹងអ្នកដែលមានជំនឿក្បត់អល់ឡោះតាឡាហើយក្បត់អ្នកដែលមានជំនឿវ៉ាម៉ាយខដូនអ៊ីឡាអ៊ំហ្វូសហុំក៏ប៉ុន្តែអល់ឡោះតាឡាបញ្ជាក់ថាតែផ្ទុយទៅវិញអ្វីដែលពួកគេធ្វើនោះគឺក្បត់ខ្លួនឯងទេវ៉ាម៉ាយខដូនអត់មានក្បត់ឯណាក្រៅពីខ្លួនឯងទេអ៊ីឡាអ៊ំហ្វូសហុំវ៉ាម៉ាយឈរូនប៉ុន្តែពួកគេអត់ដឹងខ្លួនណាតាមពិតក្បត់នឹងអល់ឡោះតាឡាគិតថាធ្វើនេះណាដើម្បីបានចំណេញធ្វើនេះដើម្បីបានផលក្បត់ដើម្បីឲ្យគូសត្រូវវិនិច្ឆ័យណាក្បត់នោះភាពក្បត់គឺដើម្បីអញ្ចឹងគិតថាបានប្រយោជន៍គិតថាបានឈ្នះគិតថាបានចាញ់ចាលដល់គូសត្រូវអានេះទៅធ្វើក្បត់គឺជាទូទៅចង់បានអញ្ចឹងប៉ុន្តែភាពពិតគឺមិនអញ្ចឹងទេមិនទទួលបានជ័យជំនះក៏មិនមែនសត្រូវបានថាអ្នកឥស្លាមក៏អត់វិនិច្ឆ័យហើយអត់មានគ្រោះថ្នាក់ឲ្យដល់អ្នកឥស្លាមទេហើយក៏គេអត់បានចំណេញដែរចុងក្រោយគឺទទួលនៅទរណកម្មរបស់អល់ឡោះស៊ុបហានាតាឡាអញ្ចឹងហើយបានជាអល់ឡោះតាឡាបញ្ជាក់ថាវ៉ាម៉ាយខដូនអ៊ីឡាអ៊ំហ្វូសហុំអត់មានក្បត់ណាក្រៅពីក្បត់ខ្លួនឯងទេយ៉ាអញ្ចឹងចំណុចទី2គឺក្បត់អញ្ចឹងហើយបានជារ៉ាសូលឡោះបាននិយាយមិញថាទង្វើរបស់សញ្ញារបស់អ្នកមូណាហ្វិកគឺក្បត់គេសញ្ញាហើយមិនបំពេញតាមគេសញ្ញាអញ្ចឹងបើសិនជាអ្នកអ៊ីស្លាមយើងធ្វើអញ្ចឹងធ្វើបានថាសញ្ញាហើយមិនបំពេញនឹងគេសញ្ញាអញ្ចឹងវាគឺជាការប្រព្រឹត្តនៅទង្វើរបស់អ្នកមូណាហ្វិកដែលគេហៅថានីហ្វាកអាមាលីហ្នឹងឯងភាពពុតបុតដែលជាទង្វើដែលយើងត្រូវជិះវាផងដែរនប៊ីសុលឡោះអាឡៃហ្វាឡាមប្រាប់ហ្នឹងគឺដើម្បីឲ្យយើងជិះវាហើយអល់ឡោះស៊ុបហានាតាឡាក៏បានបញ្ជាក់ផងដែរនៅក្នុងសូរ៉ាបន្តនេះអាយ៉ាត់បន្តនេះគឺលក្ខណៈរបស់អ្នកមូណាហ្វិកពុតបុតហ្នឹងគឺមានជំងឺហ្វីកូលូប៊ីហ៊មរ៉ាត់នៅក្នុងចិត្តរបស់ពួកគេគឺមានជំងឺជំងឺណាជំងឺអ៊ីម៉ាមសាឌីរ៉ហ្មូឡឡោះក្នុងតាប់សិររបស់គាត់គឺបញ្ជាក់ថាជំងឺគឺមានជំងឺចិត្តគឺមាន2យ៉ាងហៅថាមរ៉ាត់អ៊ស្សុបហាតហើយនិងមរ៉ាត់អ៊ស្សហវ៉ាតមរ៉ាត់អ៊ស្សុបហាតមានន័យថាជំងឺនៃភាពស្រពេចស្រពិលការធ្វើការសង្ស័យចំពោះអ៊ីម៉ានភាពសង្ស័យភាពពុតច្បត់នឹងការធ្វើនៅអំពើបិទអាអញ្ចឹងគេហៅថាមរ៉ាត់អ៊ស្សុបហាតជំងឺនៃសុបហាជំងឺនៃសុបហាជំងឺនៃភាពស្រពេចស្រពិលហើយមួយទៀតជំងឺមួយទៀតគេហៅជំងឺសាហវ៉ាការស៊ីណាការធ្វើអំពើម៉ាស៊ីយ៉ាតនិងអ្វីផ្សេងៗនៃពើទុសាហ្នឹងគេហៅមរ៉ាត់សាហវ៉ាជំងឺតាមចង្ហាជំងឺនៃចិត្តដែលធ្វើតាមតណ្ហា
ហវ៉ានាប់ស៊ូអញ្ចឹងជំងឺផ្លូវចិត្តទាំងពីរហ្នឹងធ្វើឲ្យមនុស្សវាវេចេញអំពីការពិតអញ្ចឹងអ្នកដែលជាពិតប្រាកដគឺអ្នកដែលអល់ឡោះសុបហ្វតាឡាការពារកុំឲ្យមានជំងឺទាំងជំងឺសាហវ៉ាហើយនិងជំងឺសុបហាហ្នឹងឯងអញ្ចឹងដែលឡែកអ្នកមូណាហ្វីកីនដែលអល់ឡោះសុបហានហូតាឡានិយាយក្នុងសូរ៉ាបាការ៉ោះនេះគឺអ៊ូឡាហ្វីកូលូប៊ីហ៊ីមម៉ារ៉ាត់នៅក្នុងចិត្តរបស់គេមានជំងឺជំងឺនៃភាពមិនជឿជំងឺនៃភាពសង្ស័យនិងភាពពុតត្បុតរបស់ពួកគេហ្វាសាដហុមុលឡោហ៊ុមារ៉ាដអល់ឡោះសុបហានតាឡាបន្ថែមពួកគេជំងឺដល់ពួកគេបន្ថែមទៀតមានន័យថានេះគឺជាការតបស្នងពីអល់ឡោះសុបហានតាឡាដែលជាការតបស្នងក៏តបស្នងទៅតាមប្រភេទនៃទង្វើធ្វើមិនអល់ឡោះតាឡាតបស្នងចឹងធ្វើមិនគឺអល់ឡោះតាឡាតបស្នងចឹងចឹងគឺលក្ខណៈរបស់អ្នកមូណាហ្វិកដែលអល់ឡោះតាឡាលើកឡើងក្នុងសូរ៉ាបាការ៉ោះនោះទៀតគឺការធ្វើនៅអំពើអាក្រក់ធ្វើនៅអំពើបំផ្លិចបំផ្លាញវិនាសកម្មលើផែនដីក៏ប៉ុន្តែគេអត់ទទួលស្គាល់នៅតែចាត់ទុកថាគេធ្វើល្អដដែលអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាវ៉ៃដាគីឡាលាហុំឡាទុបស៊ីឌូហ្វីលអរឌីកាលូអ៊ីននាម៉ានាហ្នុមុស្លីហ៊ូននៅពេលដែលគេនិយាយថាចូលអ្នកកុំធ្វើនៅរឿងអាក្រក់បង្កនៅវិនិច្ឆ័យកម្មនៅលើផែនដីពួកគេតបថាទេពួកយើងធ្វើល្អតាណាអ៊ីននាម៉ានាហ្នុមុស្លីហ៊ូនយើងធ្វើល្អតាអត់មានធ្វើអាក្រក់អីទេតាមពិតអល់ឡោះតាឡាបញ្ជាក់ថាអ្នកមូណាហ្វិកទាំងនោះណាអាឡាអិននហុមហុមុលមអាឡាអិននហុមហុមុលមុបស៊ីឌូនវ៉ាឡាគិលឡាយ៉ាឈ្អរូនអល់ឡោះតាឡាបញ្ជាក់ថាណែទេតាមពិតពួកគេគឺជាអ្នកដែលបង្កវិនិច្ឆ័យកម្មនៅលើផែនដីដល់ពិតប្រាកដក៏ប៉ុន្តែពួកគេមិនចាប់អារម្មណ៍មិនដឹងណាការបង្កវិនិច្ឆ័យកម្មមិនមែនតាមការកាប់កាស់ឬក៏ទៅដុតបំផ្លាញអីនោះទេគឺការធ្វើនៅអំពើអាក្រក់ធ្វើអំពើឌូសាប្រកាសឈរិកនិងបាបកម្មនានាដែលជាហេតុធ្វើឲ្យអល់ឡោះស៊ុបហានតាឡាទម្លាក់ឬក៏បញ្ចុះមកនៅបាឡានៅគ្រោះមហន្តរាយអាហ្នឹងគឺជាការធ្វើអំពើឌូសាដោយអាយ៉ាត់ដែលអល់ឡោះតាឡាបញ្ជាក់ថាដហរលហ្វាសាឌូហ្វីលបរិវលបាហ៊ីមាកាសបាតអៃឌីនាសក្នុងអាយ៉ាត់ដែលអល់ឡោះតាឡាបញ្ជាក់ថាលិចកើតចេញនៅភាពគ្រោះមហន្តរាយនៅលើផ្ទៃដីនិងផ្ទៃទឹកដោយសារតែស្នាដៃរបស់មនុស្សមានន័យថានៅទីណាដែលមានមនុស្សយើងនេះធ្វើនៅអំពើឌូសាឬអំពើបាបកម្មធ្វើអំពើឈរិកនៅអល់ឡោះសុបតាឡាច្រើនទីនោះគឺជាកន្លែងដែលប្រឈមទៅនឹងការបញ្ចុះមកនៅបាឡានឹងគ្រោះមហន្តរាយពីអល់ឡោះសុបតាឡាអល់ឡោះតាឡាបញ្ចុះការព្រមានណាដល់ពួកគេអញ្ចឹងវានាំឲ្យប៉ះពាល់អញ្ចឹងហើយបានជាអ្នកមូណាហ្វិកអ្នកដែលសង្ស័យអ្នកដែលមិនជឿពុទ្ធបុត្រហើយនៅតែធ្វើនៅអំពើអាក្រក់អញ្ចឹងនៅពេលដែលគេណែនាំគេថាល្អថាពួកយើងធ្វើល្អតាអញ្ចឹងអល់ឡោះតាឡាបញ្ជាក់ថាពួកគេមិនមែនជាអ្នកធ្វើល្អនោះទេប៉ុន្តែគ្រាន់តែខ្លួនឯងអត់ដឹងខ្លួនយ៉ាហើយនៅក្នុងលក្ខណៈសិ្វាត់របស់អ្នកមូណាហ្វីកនោះទៀតគឺពួកគេចាត់ទុកថាអ្នកដែលមានជំនឿជាអ្នកដែលឆោតល្ងង់អញ្ចឹងអំពើអ៊ីម៉ានដែលនៅក្នុងគំនិតគតិរបស់ពួកគេគឺជាអំពើឆោតល្ងង់ណាភាពអ៊ីម៉ានគឺជាភាពឆោតល្ងង់មួយអល់ឡោះសុបហានតាឡាបានបញ្ជាក់នៅក្នុងអាយ៉ាត់សូរ៉ាបាការ៉ាដដែលវ៉ៃដាគីលលហុមអាមីនូគមាអាមានានាសកាលូអានូមីនូគមាអាមានាសុបហានៅក្នុងអាយ៉ាត់នេះហើយដែលបង្ហាញពីលក្ខណៈសិ្វាត់របស់គេមួយថាពេលដែលគេពៀវនៀវឲ្យអ៊ីម៉ានដូចអ្នកអ៊ីស្លាមជឿដូចមនុស្សបានជឿហ្នឹងពួកគេថាអានូមីនូគមាអាមានាសុបហាតើឲ្យយើងជឿដូចមនុស្សភ្លីភ្លើងងើទាំងអស់នោះមិនកើតឲ្យយើងជឿដូចអ្នកដែលឆោតល្ងង់នោះដែរឬទេតើឲ្យអ្នកទាំងអស់តើអ្នកចង់ឲ្យខ្ញុំឬក៏ចង់ឲ្យយើងទាំងអស់គ្នាអ៊ីម៉ានជឿដូចអ្នកដែលឆោតល្ងង់ទៅនោះឬណាមានន័យថាអ្នកដែលគេចាត់ទុកថាអ្នកដែលមានអ៊ីម៉ានហ្នឹងគឺជាអ្នកដែលឆោតល្ងង់អ្នកដែលភ្លីភ្លឺគេហៅភ្លីភ្លឺងឿងដឹងអីណាចាអញ្ចឹងតាមពិតអល់ឡោះតាឡាបញ្ជាក់ឲ្យថាអាឡាអិននហុមហុមស៊ុហ្វាហាវ៉ាឡាគិលឡាយ៉ាឡាមុនណាតាមពិតអ្នកមូណាហ្វីកីនោះទេដែលល្ងង់អត់ដឹងអីនោះហើយខ្លួនឯងអត់ដឹងក៏ប៉ុន្តែខ្លួនឯងអត់ដឹងអត់ដឹងថាខ្លួនឯងល្ងង់បើសិនជាយើងបណ្ឌិតនៅអសន័យនឹងភាពជាក់ស្ដែងភាពឆោតល្ងង់របស់មនុស្សឬក៏ភាពឆោតល្ងង់គឺការដែលមិនដឹងថាខ្លួនឯងធ្វើអ្វីទៅមានប្រយោជន៍ឬក៏មិនដឹងថាអ្វីដែលជាផលល្អឬក៏គុណប្រយោជន៍សម្រាប់យើងអ្វីដែលជាប្រយោជន៍អ្វីដែលជា
phần bòn ở đằng tha thừa với thọ ban phần thừa với thọ ban bòn thừa với thọ ban lo thừa với chi viên với ban cùng nát ở đằng á anh nói cái luôn này anh chẳng nẹt muốn là phải kiến cứ chẳng ở đằng tha ca iman đi cứ chỉ phép chúc cháy rồi phật ở phía adab Allah ta ra được khai kia mát tập tụ ban ở phép chúc cháy dân nhà akhara ở đằng hakikat ở đằng phép bật iman chẳng chẳng đời xa ta mình đăng nói hai bạn Allah Taala chặt tục tha phụ kế cứ chuyện này là ngôn chặt ngôn ở phần của con nè chẳng cả ai là bỏ phụ vào là việc kiên tha nè đại mi iman nó là ngôn cứ men thì ta bất nè đại mi chúng nuôi chưa đại là bi đại sahabat chưa là bi sallallahu alaihi wasallam cứ chuyện này chlat chlat vì vậy tự tu yoga ở vậy đại chỉ phật bồ tát ở vậy đi phật bồn ở vậy đại ai chủng ra nó bao bậc cao bao phụ kế ở vậy đại ai cha pi luôn kế ông pi adab nó cao nó khai kiamat nó phụ kia được tu dục, nè iman được tu dục, nó chát. Phần tai nè đại là ngôn ấy chứ, nè đại bột bột đồng hài, bần prom chứ hai tham tiếng miên chế tân trong một phán Islam, nè đại nó mấy Nabi sallallahu alaihi wasallam nó Madinah nè, hai tăng luôn tha chỉ nè chát. Chẳng là ta là prap tha nè nu hài, nè đại là ngôn bần bột cọt nu, nè cà phê ở nè muốn là phê kia nu hài cứ chỉ nè đại chát là ngôn là bần bột cọt nu, còn tai luôn ai viện đằng. Nói viện đằng chẳng đi cứ chia sự phát là cái nè rõ bó nẹ mô nà phật tín hai đập bên đây là cái ai cái biểu nêu ai iman nè buộc cái bàn tóc được này hai bàn tóc bàn tiết lẹ cái nè rõ bó nẹ mô nà phật tín cứ chia một nô mục bì chia một nô mục bì bà nà thà tàu khá ní tàu khá ní tàu khá nô tàu khá nô nắng ngày chia sẻ nhạc nẹ mô nà phật tín Allah Subhanahu wa ta'ala ban lực lao trong Al-Qur'an tha wa idha laqul ladina amanu qalu amanna wa idha khalaw ila shayatinihim qalu inna ma'akum innama nahnu mustahzi'un Allah ta'ala tha nope dal puke idha laqul ladina amanu nope dal puke chup neak da min iman puke aang tha jeung iman doy khnie jeung chi neak da min chmneu doy khnie patae nope dal puke bai chen san ngat tou kan puok me shayton mê akra đó bao phù kê vĩnh còn inna mà cùng phù kê sai tha dương tam bất dương cà phê dương nói chỉ muối nè nó được tỷ inna mà nãy nó mới tách dương dương chỉ muối nè islam nó chỉ muối nè iman nó còn thể lên sao chứ lên sao chỉ muối phù kê ta tam bất dương miền ấy nè dương nấu muối khnì đấy ta chẳng bàn tham mò cà phê nấu muối cà phê tàu iman ai tha nấu chỉ muối nè iman mò hàng cà phê ai nấu chỉ muối nè cà phê hà tham luôn một pì đã cạo một phật đấy, cứ là cái nạn đó, cứ chỉ là cái nạn môi đen, cạo một phật đấy. Chắc hà tham lên là bảy, bằng hai tham luôn ấy càng cạo Islam và ta nó cứ cà phiệt, nâng cứ chia là cái nạn nó bỏ nẹt một là phịch nó bật vào cọt, nhá. Chẳng thế, Allah Subhanahu wa ta'ala bàn lực lớn, làm bảy ơi nẹt Islam như đó chi viên nó thường vừa bỏ của kỳ, hơi nó không nói lúc phong đá cứ lẽ cái nẹt là bỏ nẹt một lần và cái nẹt bớt bớt đầu tiết cứ lên sợi nhé lên sợi chỉ mùi nắng nẹt Islam lên sợi chỉ mùi cho bảo Allah Subhanahu wa Taala chẳng chỉ là tập hợp Allah Taala lên sợi chỉ mùi nắng phụ kêu mình Allahu yastahzi'u bihim wa yamudduhum fi tughyanihim ya'mahun Allah Taala lên sợi phụ kêu mình hai tục phụ kê ai nấu nó không thật nó không phép lủng pin là bảo phụ kê đây mình ai cho kết chuẩn nè vì ca chất mình ai bật chất ở đây phụ kê dù luôn là chắc Allah ta lại bật đau cái lên sao chỉ môi nắng phụ mà là việc kinh hoàng hai chồng cái đó cứ Allah Subhanahu wa Taala đã nói bát nó được cả bát nụ và hẳn nặng nhá chắc đi cứ chia là cái nạn khác này mình đã phụ mà là việc kinh nhá đại Allah Subhanahu wa Taala lực lang nói surah Baqarah hai miếng cầm rùi cho họ được tay tiệt xây tiệt bật top ayat ayat bật top ini đây là bật top nó lại thế bật tác trong số lượng lang trầm bật này là sa pê vui bỏ dưới cứ mình về mình miền tràn thì Allah Subhanahu wa Taala các bạn bật che bật thay phòng đáy là nông sơn bạc cát là đáy và mình là sự mà yu ajibu cả câu luhu fi al hayat al dunya wa yushidu Allah ala ma fi qalbihi wa huwa ladu al hisab nó ngay thế đại biết thì một nông môi chúng luôn nó pê đây lẽ sạp sầm đây bảo kế thua lẽ chấp ram chấp ở trong nó sống đây là bao kì nó nông cà ruột nó nông chịu vật tuần già này cà ruột nó lơ lơ cây này kia thì dễ tao lo dễ tao tẹt tiền bài trong sạp dễ tao chưa nó cua chưa đó và yêu chiều tu lo hà la ma phi cal bi là sao đấy yêu chiều tu lo cái thưa xạ xây chỉ bộ là ta là nó quay đại miên nó chật đôi như vậy ha nhom dễ đi bật
ចេញពីចិត្តអល់ឡោះឲ្យដឹងចិត្តរបស់ខ្ញុំខ្ញុំនិយាយនេះពិតមែនចាស់ចាស់ជាភាពបោកប្រាស់ចង់បញ្ជាក់ថាលក្ខណៈរបស់មនុស្សវិកិនគឺកុហកកុហកបោកប្រាស់នឹងឯងចាអញ្ចឹងនេះគឺជាខ្លះខ្លះដែលអល់ឡោះតាឡាលើកឡើងក្នុងសូរ៉ាបករ៉ាហើយសួរថាហេតុអីបានជាអល់ឡោះស៊ូបហានតាឡាលើកឡើងនៅសញ្ញាឬក៏លក្ខណៈរបស់មនុស្សវិកិនមកប្រាប់យើងធ្វើអីណាអញ្ចឹងយើងដឹងហើយថាកូរ៉ានដែលអល់ឡោះតាឡាបញ្ចុះនេះដើម្បីឲ្យយើងអប់រំដល់យើងហើយយកធ្វើជាមេរៀនដើម្បីខ្លួនរបស់យើងយកជាបទពិសោធន៍អញ្ចឹងទេអល់ឡោះស៊ូបហានតាឡាលើកឡើងដើម្បីឲ្យអ្នកអ៊ីម៉ានទៅពិតប្រាកដកុំយកតម្រាប់តាមអ្នកមូណាហ្វីកីនការណាធ្វើទៅតាមអ្នកមូណាហ្វីកីននឹងទទួលផលដូចអ្នកមូណាហ្វីកីនដែរយកតម្រាប់តាមពួកពុទ្ធបុត្រនឹងទទួលផលដូចពួកពុទ្ធបុត្រនៅក្នុងនរកាយហានណាំនរករបស់អល់ឡោះស៊ូបហានតាឡាហើយក្នុងនោះគឺកុំឲ្យយើងចេះកុហកឲ្យយើងជៀសឆ្ងាយអំពីការកុហកដោយការកុហកនឹងគឺជាទង្វើរបស់ពួកមូណាហ្វីកីននៅក្នុងហារីសខាងលើក៏យើងបានបញ្ជាក់ហើយទទួលបាននៅលទ្ធផលអាក្រក់ផងដែរហើយអល់ឡោះស៊ូបហានតាឡាណាតែងតែតបស្នងនៅរឿងល្អណាចំពោះអ្នកដែលធ្វើល្អតបស្នងនៅប្រការល្អហើយអ្នកដែលធ្វើអាក្រក់អល់ឡោះស៊ូបហានតាឡាតែងតែតបស្នងនិងបណ្ដោយឲ្យគេធ្វើអាក្រក់ហើយជាការដាក់ទោសណាការបណ្ដោយធ្វើអាក្រក់គឺជាការដាក់ទោសហើយអល់ឡោះតាឡាតែងតែតបស្នងនៅទង្វើទៅតាមប្រភេទនៃទង្វើតបស្នងទៅតាមប្រភេទនៃទង្វើបងប្អូននៅសាមជាទីគោរពអញ្ចឹងនេះគឺជាមេរៀននៅបទពិសោធន៍ហើយជានោះទៅទៀតគឺយើងអាចដឹងបានថាការសុភមង្គលដែលកើតឡើងដែលកើតឡើងនៅលើផែនដីភាពល្អប្រសើរស្័យទោនិងសុភមង្គលសន្តិភាពដែលកើតឡើងនៅលើផែនដីរបស់ប្រកបគឺកើតឡើងតាមរយៈការធ្វើនៅអំពើល្អធ្វើនៅអាម៉ាល់សាលេះការតអត់ចំពោះអល់ឡោះតាឡាតអត់ចំពោះរ៉ាស៊ូលសល្លឡោះអាឡៃហ៊ីសឡាមហើយអំពើវិនិច្ឆ័យកម្មដែលកើតឡើងនៅលើផែនដីក៏កើតចេញពីការធ្វើម៉ាក់ស៊ីយ៉ាត់ទៅចំពោះអល់ឡោះស៊ូបហានាហូវតាឡាផងដែរណាណាបើសិនជាយើងប្រព្រឹត្តនៅអំពើបាបកម្មប្រព្រឹត្តនៅអំពើសិរិកនៅប្រព្រឹត្តនៅអំពើដែលជាការក្បត់នៅបញ្ជារបស់អល់ឡោះស៊ូបហានាតាឡាក្បត់នៅសាសនាឥស្លាមគឺជារឿងរ៉ាវមួយឬក៏ជាទង្វើមួយដែលប្រឈមទៅនឹងការដាក់ទោសពីអល់ឡោះស៊ូបហានាតាឡាដោយបញ្ចុះនៅគ្រោះមហន្តរាយដែលយើងនៅទទួលបាននៅភពវាសនាអាក្រក់ណាទាំងអស់គ្នាទាំងអស់គ្នាអញ្ចឹងជួនកាលគឺយើងដឹងហើយថាអល់ឡោះស៊ូបហានាហូវតាអាឡាតែងតែផ្ដល់នៅមេរៀនជាច្រើនតាមរយៈអល់កុរអានការីមអញ្ចឹងការលើកឡើងនៅក្នុងចំណុចនេះក៏ដូចជានៅក្នុងសរុបផ្សេងទៀតសុទ្ធតែមិនមែនលើកឡើងទេនោះទេទាមទារឲ្យយើងយកចិត្តទុកដាក់ស្ដាប់ពិចារណាហើយទន្ទឹមនោះមិនត្រឹមតែចំណុចឬក៏សិវ័តរបស់អ្នកមូណាហ្វីកីនទៅនោះទេរឿងផ្សេងផ្សេងទៀតនៅក្នុងអល់កុរអានក៏ជំរុញឲ្យយើងទាំងអស់គ្នាមានការវិភាគស្ដាប់វិភាគហើយពិចារណាដើម្បីយកមកធ្វើមេរៀនទាំងល្អទាំងអាក្រក់គោលបំណងដើម្បីឲ្យយើងទាំងអស់គ្នាខ្លាចទៅជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដទទួលបាននៅសុលកាឋានសួគ៌របស់អល់ឡោះស៊ូបហានាតាឡានៅថ្ងៃកិយាម៉ាត់ខាងមុខទាំងអស់គ្នាយ៉ាដូច្នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះវ៉ាប៊ីឡាហ៊ីតូហ្វីកវលហ៊ីដាយាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាទូ